អូត្រីដាក់មងបងប្អូនដាក់មងផងអូត្រីផងអមមានចិត្តប្រៃសអរអូនអូអរែងសក់បោហាមិនបាច់ទេអាចោនេះត្រេងចោមិនបងដាក់ត្នេះប្រងនឹងដល់មិនទឿននេះអារត់ប្រងជិបពេញនេះគាត់ហើយចាំអាសាដោះអា